បាទហ្នឹងហើយបងប្អូនឥឡូវនេះលើកនេះចេញមក style រៀងប្លែកតិចថតដោយខ្លួនឯងតែម្ដងផ្ទះខាងក្រោយខ្នងខ្ញុំនេះគឺតម្លៃតែ20000ជាងឯងហើយជាប្រភេទផ្ទះថ្មីចំពោះឯផ្ទះវិញគឺឥឡូវនេះខ្ញុំអារម្មណ៍ពុកម៉ែបងប្អូនមកមើលខាងក្នុងផ្ទះវិញនេះខាងក្នុងផ្ទះគឺមានកន្លែងទទួលភ្ញៀវបាទនេះកន្លែងទទួលភ្ញៀវស្អាតតែម្ដងហើយចំពោះឯផ្ទះវិញគឺជាកម្មសិទ្ធិប្លង់រឹងនេះពុកម៉ែបងប្អូនប្លង់ម្ចាស់ផ្ទះគាត់បញ្យួរឲ្យមើលហ្មងប្លង់អត់មានជាប់ជាពាក់មួយធនាគារអីទេគឺទិញភ្លាមកាត់ប្លង់រឹងជូនភ្លាមតែម្ដងហើយចំពោះបន្ទប់គេងពុកម៉ែបងប្អូនបន្ទប់គេងនេះគឺមានរហូតទៅដល់2បន្ទប់គេងផងដែរនេះផ្ទះតម្លៃ20000ជាងផ្ទះតម្លៃ20000ជាងនៅក្នុងក្រុងតាខ្មៅពុកម៉ែបងប្អូនមើលមើលបាទនេះបន្ទប់គេងទី1ហើយបន្ទាប់មកយើងទៅមើលបន្ទប់គេងទី2បាទនេះបន្ទប់គេងទី2ពុកម៉ែបងប្អូនអញ្ចឹងសម្រាប់អ្នកដែលមានគ្រួសារចាប់ពី3នាក់ឡើងទៅងាយស្រួលហ្មងពុកម៉ែបងប្អូនគឺមានបន្ទប់គេងរហូតទៅដល់ពីរបន្ទប់គេងហើយបន្ទាប់មកនៅខាងក្រោយបាទខាងក្រោយគឺមានបន្ទប់ទឹកបាទនេះបន្ទប់ទឹកហើយបន្ទប់ទឹកធំទូលាយបងប្អូនបន្ទប់ទឹកបាទបន្ទប់ទឹកចូលមកគឺទូលាយបាទមិនដែលខ្ញុំកពស់កពកពស់កពប៉ុណ្ណឹងហើយចំពោះបន្ទប់ទឹកវិញមើលមើលវ៉ាវទូលាយមែនទេបើបន្ទប់ទឹកអត់ទូលាយខ្ញុំអត់អាចកាន់ទូរស័ព្ទថត selfie ដោយខ្លួនឯងទេបងប្អូនបញ្ជាក់ត្រង់ហ្នឹងហើយនេះកន្លែងទទួលទានអាហារផ្ទះបាយហើយនឹងកន្លែងបាទកន្លែងចម្អិនអាហារបងប្អូនគាត់រៀបចំឲ្យអស់មានចក្រានមានឡាបូអីមកស្អាតបាទគឺផ្ទះនេះទិញសម្រាប់អ្នកគ្រួសារដូចខ្ញុំបាននិយាយចឹងចាប់ពី2នាក់ឡើងទៅគឺអត់សំទោសចាប់ពី3នាក់ឡើងទៅគឺមកមើលផ្ទះនេះមកអត់ខុសទេ2នាក់ក៏បានដែរព្រោះ2នាក់អីមនុស្សដែលមានគ្រួសារថ្មីហើយចង់បង្កើតគ្រួសារថ្មីគឺមកមើលផ្ទះនេះគឺអត់ខុសហើយហើយសំខាន់នៅក្នុងក្រុងតាខ្មៅហើយបន្ទាប់មកនេះមានបន្ទប់ទឹកនៅខាងក្រោយខ្នងមួយទៀតបាទនៅបន្ទប់ទឹកអានេះគាត់ធ្វើមានជាផ្កាឈូកសម្រាប់មុជទឹកហើយខាងក្រោមបាទមានឡាបូហើយខាងលើមានដំបូលបាទដំបូលនេះគឺយើងពេលថ្ងៃឡើងគឺមានពន្លឺចូលមកដល់ក្នុងផ្ទះការសន្សំសំចៃណាចឹងហើយពុកម៉ែបងប្អូនបើមានចំណាប់អារម្មណ៍ផ្ទះតម្លៃ20000ជាងមានពីរបន្ទប់គេងមានកន្លែងទទួលភ្ញៀវបន្ទប់ទឹក2ហើយនៅសល់ខាងមុខផ្ទះ3ម៉ែត្រទៀតសម្រាប់ទុកដាក់រថយន្តពុកម៉ែបងប្អូននេះខ្ញុំឲ្យមើលបាទនេះខាងមុខផ្ទះខាងមុខផ្ទះនៅសល់3ម៉ែត្រទៀតសម្រាប់ទុកដាក់រថយន្តហើយចំពោះឯផ្លូវនៅមុខផ្ទះវិញផ្លូវបេតុងស្អាតពុកម៉ែបងប្អូនផ្លូវបេតុងស្អាតតែម្ដងទំហំរហូតទៅដល់8ម៉ែត្រហើយចំពោះឯទស្សនភាពនៅជុំវិញខ្ញុំបង្ហាញលើដ្រូនឲ្យពុកម៉ែបងប្អូនមើលឃើញថាទស្សនភាពនៅជុំវិញផ្ទះហ្នឹងមានអ្វីខ្លះពុកម៉ែបងប្អូនមើលលើដ្រូនទាំងអស់គ្នា។